ដេកូឆ្នាំរីដូបាបនេះមើលលោកព្រះខោមើលព្រះខោដែលខ្ញុំបានទៅបុកយុទ្ធទឹកវាហ្នឹងវិញទៅទឹកវាមកដាក់លាយជាមួយហើយមើលព្រះខោខោនេះយកមកហាន់វាហាន់វាជាទីមកបុកបុកវាមកពូតយកទៅទឹកវាបាទពូតយកទឹកវាមកអាហ្នឹងពូតយកទឹកមករួចហើយយើងដាក់លេខទឹកខ្មុំអានេះអានេះទឹកខ្មុំអានេះទឹកខ្មុំទឹកខ្មុំខ្មុំសុតហ្មងយករបស់សុតណាទឹកខ្មុំសុតអាហ្នឹងហើយទឹកខ្មុំមកយើងចាក់ទឹកខ្មុំហ្នឹងហើយចាក់ទឹកខ្មុំមួយរូបដបរំដប់ទឹកសតយើងហ្នឹងបាទសតយើងទឹកខ្មុំនេះសតមកទឹកខ្មុំនេះរួចហើយយើងយកយកទៅចាក់លាយជាមួយទឹកពីបុកជាមួយទឹកពីថាវហ្នឹងចាក់លាយគ្នាចាក់នេះចឹងមកចាក់លាយនេះចឹងមកយើងកំណត់វាចូលគ្នាចូលគ្នាមកបាទឥឡូវចូលគ្នាមកអាហ្នឹងគឺឆ្នាំឬដងបាទឥឡូវចូលគ្នាមកហើយចូលស្រាច់ហើយហ្នឹងខ្ញុំលាយទឹកមើលជាថាវបាទជាថាវរួចហើយយើងនិយាយមកយកបូមយកសារ៉ាងនេះសារ៉ាងហើយបូមដាក់សារ៉ាងមកស្រាងចឹងមកដល់បងមកស្រាងចឹងមកយើងបងមកស្រាងចឹងមកយើងយកទឹកដាក់បាញ់វិជុលហើយការដងហ្នឹងវិជុលហ្នឹងទៅបាទវាពេលតែមកទឹកគឺជាសះស្បើយបាទហើយយើងដាក់ឫដងបាទធានាជាពួកខ្ញុំបាទបានសំនឹងខ្លួនឯងខ្ញុំបាទបានកើតខ្លួនឯងបាទដឹងហើយវាបាត់មែនសាសិតមែនយីចំណាយអស់លុយតិចនេះគឺសំខ្លួនឯងនឹងមើលចិត្តតោអើមើលចិត្តថាវហ្នឹងមើលចិត្តថាវយកមកយីចិត្តទូទូចំណាក់ពីទូចមកយីបុកវាបុកឲ្យអិតមកយីពូតយកទៅទឹកហ្នឹងហើយពូតយកទឹកមកយីដាក់លាយចាក់ទឹកខ្មុំចូលឲ្យខ្ញុំនិយាយតាមមិញហ្នឹងហ្នឹងទឹកខ្មុំហ្នឹងហ្នឹងទឹកខ្មុំខ្មុំសុតមកហ្នឹងចាក់លាយមកយើងកន្លុកវាចូលនេះទុកទៅបាញ់ទៅអានេះទុកយូរប៉ុណ្ណាក៏អីដែរវាជិតជាប្អូនយើងបាញ់មិនចូលទៅយើងផ្សាគូតិចតិចហ្នឹងទៅអាចបាត់គ្នាបាត់មកទៅអត់មានតមអីទេនេះសារ៉ាងយើងនេះសារ៉ាងយើងបាញ់មិនចូលបឺតដាក់ឲ្យមកបាញ់មិនចូលគូតិចទៅធានាបាត់បងប្អូនអាចដកឬដូរបាត់កុំភ័យបងប្អូនធ្វើតាមខ្ញុំបាត់ទៅអាចជាឲ្យបាទអាចជាអាចជាប្រកបបាត់កាត់ផ្ទាល់ខ្លួនឯងខ្ញុំបាត់ធ្វើជាជាបាត់បងប្អូនបាត់ដឹងច្បាស់លាស់ចាក់សិតមែនបាទសូមបងប្អូននៅបងប្អូនពុកម៉ែបងប្អូនកើតជាឬដូរបាត់បាទសូមអញ្ជើញធ្វើតាមខ្ញុំបាត់សាកមើលចុះគឺធានាតែជាមែនមិនចាំដើរទិញតាមពេតមិនជឿតាមគូស្នេហ៍នេះទេអានេះគឺខ្ញុំទទួលតែខ្លួនឯងមកបាទសូមអរគុណបាទជម្រាបលា